បណែទៅហើយបកគោក្រហមបាទណែទាត់ជើងក្រោមកាប់គល់រំជួយម៉េចញាក់មួយផុតកាប់គល់រំជួយម៉េចកាប់សងទៅវិញពីមេឃាណែដើរចូលបន្តកាប់ជើងមុខទៀតរបស់មេឃាគេស៊ីនមានអីទេមួយដៃរបស់មេឃាអយយគេស៊ីនថាអត់អីទេគេស៊ីនមួយដៃទុតមួយជើងទៀតកាប់ជើងក្រោមពីមេឃាកាប់សងឲ្យវិញជាប់ប្រាស់ពីរជើងមួយដៃរបស់មេឃាមិនមែនវាយគីកទេគឺវាយលក្ខណៈគុណខ្មែរអាចវាយជង្គង់បានអាចបុកកែងបានគេស៊ីនក៏ដូចគ្នាចាក់ជង្គង់ពីគេស៊ីនចាក់ជង្គង់ពីមេឃាចាប់បង្វិលរួចផុតបាត់ហើយបាទរួចមកវិញមិនចាំបាច់លោកអាញាកដាលជួយទេគាត់ជើងក្រោមកាប់គោរំជួយម៉េចក៏ដាប់ដៃកែងស្ទាំងឆាបរបស់មេឃាណែសព្រះរៀមមួយរបស់មេឃាបាត់ជើងក្រោមកាប់គោរំជួយម៉េចហើយទុលមួយវាហៅថាចទុលបាច្រត់អីស្អីណែកាប់មួយជើងក្រោមក្តាប់ដៃរង្វង់ប្រច័នបោះជង្គង់វែងយកចូលយកចូលខេស៊ីនកាប់ជើងក្រោមរបស់មេឃាមួយដៃរង្វង់ប្រច័នសអនុជិតកែងប្រខ័ណ្ឌពុះសិលាសអនុជិតរង្វង់ប្រច័នទៅមកអូយខេស៊ីននេះដៃលឿនមេឃាតែជើងក្រោមរបស់ខេស៊ីនអូយតាក់កញ្ចឹងករបស់មេឃាអត់អីតែមេឃាទាត់កាប់ជើងក្រោមមកវិញទាត់កាប់ជើងក្រោមអីទៅជើងយ៉ាងម៉េចចេះដៃមួយអូផុតបាត់ហើយមេឃាណែដើរចូលចាប់លោកកញ្ញាកណ្ដាលបបាយចេញមួយសិនតែជើងក្រោមមួយកណ្ដាប់ដៃវាយក្បាលពោះរបស់ខេស៊ីនអូមាត់ដៃអមៃមិនឆ្ងាញ់ដូចកែនស្បើក class តិចតិចដើរចូលដើរចូលទៀតហើយណែណែណែអត់តាន់ធ្វើឲ្យចាញ់វាយកាត់ក្បាលចោកបាពោះមួយតែកាត់មួយជើងវិញរបស់មេឃាខេស៊ីនវាយក្បាលពោះកែងចាក់ជង្គង់ពីខេស៊ីន65គីឡូក្រាមវាយតែ3ទឹកទេបាត់ជើងក្រោមកាប់គល់រំជួយម៉េចណែកែងអត់អីខេស៊ីនដាក់អត់ឈឺខេស៊ីនណែជាកីឡាករដែលមកពីសាធារណរដ្ឋប្រជាមានិតចិនអូយពី round 2ទៅហើយណែបាត់ជើងក្រោមរបស់ខេស៊ីនវាយមួយដៃរបស់មេឃាចាក់ជង្គង់របស់ខេស៊ីនចាក់ជង្គង់របស់មេឃាកែងរបស់ខេស៊ីនចាប់រឹតចាប់រឹតបងវិលបានមកជុំលោកអាញាកដាលញែចេញមួយសិនលោកឌៀនវិបុលដើរចូលដើរចូលទាត់មួយជើងរបស់មេឃាកណ្ដាប់ដៃរង្វង់ប្រច័នរបស់ខេស៊ីនទាត់មួយជើងរបស់ខេស៊ីនទាត់មួយជើងរបស់មេឃាចាក់ជង្គង់របស់មេឃាបាទខេស៊ីនវាយបដាសោចត្រើតែជើងក្រោមទាត់មួយជើងបាទវាយផុតដូចគ្នាដើរចូលបោះមកហើយលោកចូលអត់អីទេលោកអាញាកដាបាយចេះសិនទាត់មួយជើងមួយដៃអូយចោកបាពួររបស់ខេស៊ីនណែរង្វង់ប្រច័នដូចគ្នាចាក់ជង្គង់ចាប់ចាក់ជង្គង់របស់មេឃាចាក់ជង្គង់របស់ខេស៊ីន
យ៉ែនស្បើកលើកសួយគុណខ្មែរឡើងដល់កម្រិតពិភពលោកដើរចូលពីមេឃាទៅហើយទៅហើយធាក់ទល់មួយរបស់មេឃាទៅហើយទៅហើយណែមួយកែងស្ទាំងឆាប់កែងមកវិញទៅហើយកណ្ដាប់ដៃកែងរបស់មេឃាចុតកាប់ត្រាតមួយចូលទៀតចូលទៀតចូលទៀតកែងស្បើកអូយនៅវត្តកតុយមួយប្រខណ្ឌពូសេឡាប្រខណ្ឌពូសេឡាសងមកវិញបាទលោកអញ្ញាកណ្ដាលញែកចេញមួយសិនតើចូលរត់ប៉តកែអូយខ្នងដៃអេសូផុតបាត់ទាត់មកជើងផុតទៅដូចគ្នាប្រខណ្ឌពូសេឡាផុតបាត់ហើយបាទអូយវាយគេវាយគ្នាសបាយបាទវាយគ្នាសបាយសបាយណែមេឃាទាត់ខាងក្រោមតែគេស៊ីនវាយក៏លើណែមួយទៅមួយមកចាប់ចាក់ជង្គង់ខ្វែងជើងគ្នាដើរចូលបោះជង្គង់អូយផុតទៅផុតមកធាក់មួយបាទអ្វីអត់ដល់ណែចាប់ជើងបាទខេស៊ីនចាប់ជើងមេឃាមេឃាជាអ្នកដើរចូលណែមួយដៃមកតែមេឃាទាត់កាត់ខ្លីចូលពេញអូយកណ្ដាប់ដៃជាប់កាត់របស់មេឃាចាប់បានចាប់បានចាប់កាច់មកហើយចាក់ជង្គង់របស់មេឃាកែងឯងកែងរបស់មេឃាអូឆ្ងាញ់ណាទៅទៀតហើយទាត់មួយជើងចាប់ពវលអូយលោកអញ្ញាកណ្ដាលលឿនណាបាទ round បាទទឹកទី3ដែលជាទឹកដៃព្រាត់ final round តាតាតាណេអូកាប់ជើងក្រោមទៅមកក្តាប់ដៃកែងជង្គង់ជង្គង់ទៅហើយជង្គង់ជង្គង់កាច់មកលោកអញ្ញាកណ្ដាលទប់ជាប់ទប់ជាប់ទេជាប់ទេលោកអញ្ញាកណ្ដាលជាប់ទេជាប់បាទលោកអញ្ញាកណ្ដាលមានធំដែរគីឡូ8ជាងនងបាទចូលមកមេខេជាអ្នកដើរចូលកាប់ជើងក្រោមកាប់គោលរំជួយម៉េចកែងមួយចាក់ជង្គង់បានទេកាច់បច្ច្រាអត់បានជង្គង់របស់មេខេជង្គង់របស់មេខេកែងរបស់ខេស៊ីនទៅហើយកែងរបស់មេឃាកែងរបស់ខេស៊ីនជង្គង់របស់មេឃាជង្គង់របស់ខេស៊ីនជង្គង់មេឃាដើរចូលពីមេឃាទាត់មួយជើងបាត់មួយទៀតអើយអើយតូនអើយមេឃាអត់ចូលទេមើលឋានកាសិនទាត់កាត់ក្លីមួយរបស់មេឃាកាត់មួយទៀតរបស់មេឃាកណ្ដាប់ដៃរបស់ខេស៊ីនកណ្ដាប់ដៃរបស់ខេស៊ីនទាត់របស់មេឃាអត់ជ័យឈឺគេស៊ីននេះកែងសព្រះរៀមណែមច្ឆាកលែងខ្លួនមកវិញណែអីសៃដាច់ឈានអូប្រើអស់ក្បាច់បាទមិនទៀតថ្ងៃហ្នឹងមេឃាជង្គង់ហោះអត់ទាន់ឃើញចាញ់ទេណែអេសុំអីបានហ្នឹងមែនបាទហាក់មកវិញមកអត់ទេបាទណែអូយវត្តកតុយជាមួយនឹងទាត់កាត់ខ្វែងជើងគ្នាមេឃាត្រៀមហើយខេស៊ីនចាញ់មុនឬក៏ក្រោយកែនស្បើកលើកសួយគុណខ្មែរឡើងដល់កម្រិតពិភពលោកទាត់កាត់មួយចាញ់ដៃរបស់ខេស៊ីនតាចូលតាចូលបោះជង្គង់ហោះឃើញអត់បាទមេឃាប្រហែលជាភ្លេចណែអាដល់ពេលខ្ញុំលឹកទៅចាញ់រហូតអីយ៉ូពីរដៃផុតទាំងពីរអ
អើធ្វើមកទៀតមេឃាបុកកែងមួយអត់អីបើខេស៊ីនស្វិតតាន់បាទពូកែងនេះគ្នាដាក់ជង្គង់ទៅមកបាទគេហៅថាដួលទាំងព្រមជាប់ដៃបាត់ហើយទាំងលួយអញ្ញាក្រាលជួយស្រីសិនអាតាក់អាបាត់លែងនេះចាប់ដល់ទឹក3បងទៅចាប់ជួយអត់ទេលួយអញ្ញាក្រាលដោះបានហើយបន្តការប្រកួតបាទអីយ៉ៃអីយ៉ាអីយ៉ាចុងទឹក3យ៉ាងម៉េចទេខេស៊ីនមួយដៃទៅបាយជុកបាពោះអូយធន់ធន់នេះគ្នាទៅហើយដួលទៀតបាទអីយ៉ាជាប់ដៃលុបបៃមួយដៃមើលបាទបាត់ខាងនឹងជាប់ដៃបាទទៅទៀតហើយណែអីសេសុំអរគុណកីឡាករបងគុលក្រហមម៉ឺនវិធីឈ្នះកីឡាករមង្គលខៀវដែលពន្ធទូបាទ